សកលខ្មែរ real hip hop, yeah. 2025 17ខែកញ្ញាបើកភ្នែកមិនចង់រួចឈាមហូរពេញនេត្រាសម្រេចប្រជាពលរដ្ឋនិងកងទ័ពដែលសាមគ្គីព្រះសង្ឃជាទីគោរពនិមន្តតវ៉ារឿងដីធ្លីខែបុណ្យខែទានព្រះអង្គគួរតែគង់នៅវត្តទទួលចង្ហាន់ពីបរិស័ទឲ្យពោដល់ប្រជាពលរដ្ឋតែព្រះសង្ឃអមជាមួយអ្នកភូមិស្រុកតតាំងនឹងពួកចៅដែលកំពុងតែមកសម្រុកព្រះកាយនៅជាប់ស្បង់ឯតែហ៊ានពេលឯកសន្តានរីឯស្ត្រីត្រហោយយំព្រោះតែការពារគេហដ្ឋាន ដីខ្មែរឈាមខ្មែរឈាមអ្នកស្នេហាជាតិដៃទទេគ្មានអាវុធក៏មិនអោយចោលវិវាទពួកសៀមដេរឆានសន្តានគ្មានត្រាប្រណីមិនខ្វល់ថាប្រុសឬក៏ស្រីព្រោះតែចង់ប្លន់ទឹកដីស្ត្រីខ្មែរស្រែកយំក្តៅអស់ពេញរាងកាយព្រះសង្ឃត្រូវគេបាញ់របួសជាប់ពោះនៅឡើយឯតែហ៊ានឈាមពេញភ្នែកសង្វេគជាទីបំផុតអោខ្មែរអើយខ្មែរតើពេលណាទៅអស់ទុកក្មេងកាន់ដំបងស្ត្រីនេះរើរបងពោកូននឹងចង្កេះរុញផងទាញផងយប់ឡើងមិនហ៊ានដេកទាំងតែខ្លួនម្ចាស់ផ្ទះបោះតង់នៅចាំយាមតម្រង់ដល់ព្រឹកថ្ងៃរះចំណែកឯជនភៀសសឹកយកបង្វិចធ្វើជាខ្នើយអោបកូនអោបប្តីអ្វីក៏ជួបហើយអោបប្រពន្ធអោបកូនអោបតាអោបយាយតាំងពីខែ7រហូតមកដល់ខែ8មកដល់ខែ9មិនដឹងនិយាយបែបណាឲ្យសមបើព្រឹត្តិការណ៍កំពុងតែក្តៅស្ថានភាពក៏វាបង្ខំមិនអាចនឹងពួនសំងំបានត្រឹមជួយ share ឲ្យនឹងផុសព្រោះថាបើសិនលើជាងនេះអាចថាជាជនដែលមានកំហុសអាចថាជាជនដែលមានកំហុសបនដល់ព្រះសូមទ្រង់ជួយឲ្យខ្មែរបានសុខសាន្តម្រាមដៃទាំង10សំពាំងបារមីទាំង3ឋានទឹកដីខ្មែរកុំឲ្យចោលឈ្លានពានពួកយើងបានខ្មែរគ្រប់កាយលូតជង្គង់លើកដៃឧទ្ទិសឋានវាគំរាមយើងគ្រប់យ៉ាងនឹងមើលងាយគ្រប់វិធីមានទាំងលីមួកចង់បាញ់ស្រោចអ្នកតវ៉ារឿងដីធ្លីគំរាមចាប់ដាក់គុកនិងប្រហារជីវិតលងបន្លាចលើស្មារតីនិងបំភ័យបំផិតបាញ់បោះក្របបែកផ្សែងឲ្យខ្មែរបាក់សាមគ្គីឲ្យពិបាកនឹងដកដង្ហើមជាមួយនឹងជាតិគីមីទង្វើដល់ប្រៃផ្សៃពិតជាគួរឲ្យសង្វេគទាំងចាស់ទាំងក្មេងស្រីនិងប្រុសលឺតែសម្រែកនឹងទឹកភ្នែកដៃកាន់ដំបងប្រឹងរុញច្រានលបងលួសបថុយប្រឋាននឹងគ្រោះថ្នាក់កំឡុងពេលបតាយបន្ទោសស្ថានភាពមានអាសន្នមិនដឹងស្រែករកអ្នកណាទេមានតែរួបរួមគ្នាសិនឲ្យមុននឹងយើងទៅពឹងគេតែហ៊ានធ្វើជាខែលឈោនៅរាំងពីមុខប្រជាជនអ្នកសាមគ្គីផ្ដល់អាហារឲ្យហូបចុកអ្វីដែលឃើញនឹងមុខគឺត្រូវទុកជាមេរៀនផ្ដាំតកូនចៅថាចោលសៀមវាឆ្លៀនពៀនមានទាំងសំឡេងសារ៉ែនប៉ះពាល់ទៅដល់ក្មេងនឹងចាស់ប៉ះពាល់ទៅដល់សតវិញ្ញាណឃើញឲ្យពិតជាឈឺណាស់បងប្អូនទាំងស្រីប្រុសជំលះខ្លួនមកទាំងយប់ភៀសចេញបណ្ដោះអាសន្នក្រែងលោមានការផ្ទុះអាវុធកម្ពុជាជនជាតិខ្ញុំឃើញឲ្យវេទនាក្នុងចិត្តពិតជាអាណិតទៅដល់ពលរដ្ឋនិងយោធាវប្បធម៌សៀមវាលួចឯដីក៏ត្រូវវាប្លន់តាំងពីបុព្វបុរសខ្មែររហូតមកដល់បច្ចុប្បន្នរឿងហេតុនេះកើតឡើងពីមួយចំនួនទៅមួយចំនួនខ្មែរពិតជាខ្លោចផ្សាសវេសវ៉ាអីក៏មិនទាន់គេបង្កសង្គ្រាមយើងគ្រាន់តែការពារគេប្រើល្បិចគ្រប់បែបយ៉ាងចោតមកលើកម្ពុជាមហិច្ឆតាលោភលន់ចង់បានផលអ្នកដតីទាំងប្រាសាទនិងបារមីវប្បធម៌និងទឹកដីទាំងប្រាសាទនិងបារមីវប្បធម៌និងទឹកដីបនដល់ព្រះសូមទ្រង់ជួយឲ្យខ្មែរបានសុខសាន្តម្រាមដៃទាំង10សំពាំងបារមីទាំង3ឋានទឹកដីខ្មែរកុំឲ្យចោលឈ្លានពានពួកយើងបានខ្មែរគ្រប់កាយលូតជង្គង់លើកដៃឧទ្ទិសឋានបនដល់ព្រះសូមទ្រង់ជួយឲ្យខ្មែរបានសុខសា